ព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកឲ្យតម្លៃមនុស្សទេណាញោមញាយលោកឲ្យតម្លៃមនុស្សទេតែដល់ញោមញាយមិនដឹងថាឲ្យតម្លៃទៅទេវតាព្រោះលោកឲ្យតម្លៃមនុស្សទេវតាមានមែនប្រពន្ធលោកសំដែងថាទេវតាមានមែនប៉ុន្តែដែលទៅកើតជាទេវតាទៅដោយហេតុអីវាមានហេតុដែរទេវតាជាផលមនុស្សជាហេតុអាម៉ានញោមញានេះញោមញាដែលកសាងសមតិផលកុសលស្អីសពបែបសពយ៉ាងហ្នឹងហើយមនុស្សនឹងដល់អស់ជីវិតទៅកើតជាទេវតាអានេះហេតុគឺមនុស្សធ្វើល្អទេពេលដែលឈ្មោះថាពុទ្ធគឺលើកទូលមានព្រានបដៅមនុស្សឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តទង្វើដែលធ្វើសារទង្វើដែលល្អប្រកបដោយធ្វើហើយពេលនេះធ្វើផលប្រយោជន៍របស់យើងឲ្យមនុស្សទាំងអស់នេះណាក៏ត្រូវការប្រើបានជាសាធារណៈមនុស្សនឹងដែលហេតុដែលស្លាប់ទៅក៏កើតជាទេវតាទេវតាជាផលเลยប្រពន្ធលោកអត់បានសរសើរទេផលលោកសរសើរហេតុទេធ្វើម៉េចខំកែហេតុឲ្យប្រព្រឹត្តល្អយ៉ាងកែហេតុតាហេតុនឹងប្រព្រឹត្តអាក្រក់ឲ្យស្លាប់ទៅកាន់អបាយទៅនរកកែជួយនរកអត់រួចទេបងយកនរកនោះឲ្យចេញនរកអត់រួចទេត្រូវតែសោយផលកម្មនោះឲ្យអស់ទៅបានរួចបានប្រពន្ធលោកកែហេតុអត់បានកែផលទេនេះសម័យញញាតទាំងឡាយនឹងជ្រាបបងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីហេតុផលញញាតណាដែលជឿហេតុជឿផលគឺអ្នកកាន់ពុទ្ធសាសនាតាមមិនជឿហេតុផលមិនមែនអ្នកកាន់ពុទ្ធសាសនាទេឥឡូវទាញឧទាហរណ៍ក្នុងមុខអីនេះញោមញាតដែលយកផ្កាចម្ប៉ានេះមកដាក់បូជាទៅទេសនានេះនោះផ្លែក្រូចអានឹងជាផលណាញោមញាតហេតុគឺដើមបើវាមានដើមផ្កាចម្ប៉ាក៏វាមានផ្កាដែរនេះប្រពន្ធលោកសំដែងប្រាប់ហើយបើវាមានដើមក្រូចក៏គ្មានផ្លែក្រូចហ្នឹងដែរចាเวลาហូតដល់មកមនុស្សយើងទៀតក៏មានហេតុផលแล้วបើញោមញាតមានតែបានគិតឯណាបងយើងទាំងអស់គ្នាដែលជាកូនរបស់លោកឪពុកអ្នកម្ដាយនេះគឺជាផលលោកឪពុកអ្នកម្ដាយជាហេតុបើមិនមានលោកឪពុកអ្នកម្ដាយទេក៏គ្មានយើងដែលជាផលនឹងដែរអានេះប្រពន្ធលោកបញ្យល់ចាព្រោះដល់យើងកូននេះជាផលវាត្រឡប់ទៅជាហេតុវិញបងបានចៅយើងជាផលចៅជាផលត្រឡប់ហេតុវិញបានចៅទូចជាផលយកមកវិចេញតនេះហេតុផលវាសម្រាប់លោកឪពុកអ្នកម្ដាយយើងដែលជាហេតុឲ្យកើតមានយើងគាត់ជាផលរបស់ម៉ែឪក៏ណោះម៉ែឪគាត់ជាផលគាត់ជាផលម៉ែឪជាហេតុម៉ែឪគាត់ជាដូនចតាយើងជាហេតុតែចដូនចតាយើងនឹងដែលជាហេតុវាជាផលរបស់យាយទួតាទួណាមនុស្សវិចេញតគ្នាមករករយតំណរកទាំងតំណយើងនឹងជាផលទីប្រមាណទេអានេះសូមឲ្យញោមញាតជ្រាបចានេះពុទ្ធសាសនាប្រពន្ធលោកចាចាយើងមើលបើយើងកូនកើតពីម៉ែពីឪបើអត់ម៉ែឪធ្វើម៉េចមានកូនស្មាទៅកើតពីរុំឈើធ្វើម៉េចនេះបើអត់ម៉ែឪតមកអ្នកអាត្មាសូមជម្រាបចាហើយសម្រាប់យើងញោមញាតបច្ចុប្បន្ននេះ
មានសំណាងណាស់មានសំណាងណាស់បើយើងក្រឡេកមើលទៅពូជពងយើងពីមុនមកពិបាកក្រលហេមឡាហាមណាសក្ខីភាពជាស្ដែងរូបនៅនឹងជញ្ជាំងប្រាសាទបាយ័នគេឆ្លាក់ពីជីវភាពរបស់ប្រជាបរតសម័យសតវត្សទី12 13ហ្នឹងខ្ញុំទៅមើលទៅមានយានជំនិះមានបរទេសគោរទេសក្បីជីសេះជីតម្រៃឲ្យយានជំនិះគេដល់ណាពេលមនុស្សជីវភាពរបស់មនុស្សដើរខ្លះក៏រែកខ្លះស្ពាយខ្លះទូលទំនូលខ្លះក៏បីកូនពោកូនបញ្ជីកកូនដៃកូនចឹងដែលយើងមើលទៅដែលយើងមិនបានដឹងហេតុផលចេះតែមើលទៅបើយើងយល់ថាពួកនឹងពូជយើងចដូនចតាយើងមានសេចក្តីអាណិតបើជីវិតរបស់មនុស្សសតវត្សទី12 13គឺរស់នៅបែបហ្នឹងឯងបងខុសពីយើងឆ្ងាយណាស់បងដល់មនុស្សគេមានបញ្ញាអានឹងបញ្ញាគេចេះតែឆ្នៃប្រឌិតមតនមករហូតដល់មកសប្តាហ៍ថ្ងៃមកយមញាតទៅណាមកណាដែលមានបរទេសគូជីសេះណាអត់ទេជីតយានយន្តសត្វគ្រឿងម៉ាស៊ីនអានឹងគេកែច្នៃយ៉ាងបងគ្រប់ចំណានមកបានពពុទ្ធលោកសម្ដែងថាអ្នកដែលកើតនៅក្នុងចក្រធើ4ចក្រធើដែលប្រព្រឹត្តទៅមុខវិលដូចជាកង់ចឹងនាំទៅរកសេចក្តីសុខចម្រើនសួស្តីនៃជីវិតទី1គឺបដិរូបទេសវាសចៈគឺរបស់ដែលมันល្អគេបានកែច្នៃបដិវត្តឲ្យល្អអស់ហើយឧទាហរណ៍ដូចយានជំនិះសប្តាហ៍មានអាណាទៅជិះទៅគោក្បែកគេកែគេទៅគ្រឿងយន្តអស់ផ្លូវថ្នល់សុទ្ធតែចាក់គ្រោះក្រហមចាក់ថ្មពីបុរាណដល់សប្តាហ៍គេកែច្នៃបដិរូបគេច្នៃឲ្យចាក់ជឿកៅស៊ូចាក់បេតុងស្អាតល្អទាំងអស់ខ្ញុំមើលស្ពានឆ្លងស្ទឹងឆ្លងព្រែកពីមុនសុទ្ធតែឈើទេអត់មានស្ពានកំពង់ក្តីមួយទៀតតែថ្មចូលតាក៏ធ្វើការដល់តែនេះសាច់ឈើទេបងហើយបើស្ពានឆ្លងទន្លេសាបយើងនៅភ្នំពេញមកពីមុនមានស្ពានណាអត់ឆ្លងទូដតបើស្អីទៅស្ពានឆ្លងបានព្រៃក្តាមអានេះក៏គេបដិរូបបើគេកែច្នៃឲ្យវាងាយស្រួលយើងប្រើណាដូចសម្ពុតខោអាវអីដែលអាត្មារៀបខ្ញុំទៅមើលទៅរូបនឹងប្រាសាទបាយ័នជាបើមើលទេលេងខ្លួនទៅទេក៏បិទបាំងទេក្បាលទៅក៏រស់នៅស្រួលតែញោមញាតថ្ងៃនេះគេបដិរូបគេកែច្នៃឲ្យយកទៅធៀបពួកហ្នឹងអត់ដូចគ្នាទេរហូតដល់យើងមិនស្គាល់ដូនតាយើងមករូបនោះសាប់ដូនតារបស់ញោមញាតបងកើតសម័យកើតគេធ្វើបានតែប៉ុណ្ណឹងឯងដល់បន្តមកគេកែគេច្នៃគេបដិចេះតែជឿនលឿនគ្រប់កាលវេលាដល់មកយើងសប្តាហ៍ថ្ងៃនេះវិសុទ្ធតែគេធ្វើបាននៅសាបញ្ញាហ្នឹងឯងវិញមិនទាន់ចប់ទេណាញោមមិនបដិរូបបានតែប៉ុណ្ណេះដល់អំណះតទៅយើងទៀតនឹងគេធ្វើឲ្យបានបណ្ណាទេយើងអត់ដឹងទេអត់នៅប៉ុណ្ណឹងទេទៅទៀតបងនៅអាត្មានៅពីក្មេងទេលេហ្វូនគេពីភ្នំពេញមកសៀមរាបខ្សែទេរត់ខ្សែតាមផ្លូវខាងណាខូចទៅកាត់ខ្សែហ្នឹងអត់រែងទាក់តងនេះបានអាណាឡើយគេបដិរូបយ៉ាងមើលទេលេហ្វូនឈប់មានខ្សែទូរស័ព្ទហ្នឹងកម្រាស់បាតដៃហ្នឹងកាន់ដាក់កប៉ាល់ទៅមិនដឹងទាក់តងនេះបានមកផែនដី
miền cồn miền chào nâu Americ sọc parang na có vậy nè bạn khơi rụp nè tiền lấy cái nàyประเด็น ได้ซาตาปัญญานะไอ้โยมนี้อันนี้ไอ้ข้อพิปัญญาแต่นี่ซ้ำไปเยี่ยมใช่อันนี้ตีมวยคือรอนเราขนมประเทศดาซัมกูที่ปีสัปปะเรโซปะสังเสเวตบานแสบกุมหนึ่งสับบรสกาแสบกุมในเยืองสัตย์ไงนี่สับบรเมียนชรานาในประสังก็เมียนพระในอัครหะก็เมียนเนี่ยได้ที่แจ้งดังเมียนปัญญาชราอันเตอร์กินมันประพฤติเปื่ออัครที่ย่อตู้ในสกได้อัครที่ชีเวียนโดยที่ยืนรอดเนาขนมจำน้องผู้บริษัทขนมกรมภูมิน้องเมียนบริษัทเนี่ยสัปราชรายืนบางสาวอับสันเนี่ยจงไม่ยังไม่จะสับราชาสับราชยังอาสับเป็นอย่างนี้อันนั้นเนี่ยขณะที่ปีใหญ่สับปริโสปสังเสเวียแต่การใส่กุมหนึ่งสับราคือจะยังอาจรอดเน่าจมูกยังสับราให้ยังบางสนับเปียตูเมียนหรือมาปูสับราปราสักใดสับสูสใดใดเยอะอันนี้ที่ปีที่ไม่อัตตสมาปนิทีการดำกอลล้วนอัยตรังกรมตรีโตรนอันยองเงียอัยตรังสุดตรังตรังนังไอถ้าตรังนังให้พอลได้บอกปนรู้สึกชื่อให้ชื่อพอลอัดเมงเงียรีเตก็เพราะชีวิตระบายยังสัตย์ให้รอดเน่าได้สร้างไอพอลเมียนเตรียมสมบัติได้สร้างไอพอลอันเช่นสาวอันอย่างนี้อัตตสมาปนิทีต้องกอดคลุ้นเอาชื่อให้พอก้มแต่ชื่อปูอาไปจมเนื้อไอ้สัจจังบ้องบัดไอ้นั่นอันนั้นมันไม่ได้อัดเมียนเตยโยนแต่ชื่อนะพวกนั้นก็ปันแต่ชื่อให้พอคือชื่อท่ายังเต้าทวกาเต้าทวกามันเมียนเตรียมเมียนสมบัติกำพอแล้วโยนกำคือให้อย่างนี้ก็มาสมบัติรับอายุเมียสตรายเมียบ้านปีนาตามปีเมียดารีจำซ้ำกุมไอเมียกูสกอมอดอไปเตยครูสามวยทำไมเนี่ยน้อยยังคำฟืกาเต็งประเดี๋ยวเต็งปปนรูดเจ้ากราวล่างติดตรับสมบัติเมียคือการติกรรมการเงี้ยยังก็อาจเมียการติดใส่แต่เราเอาชื่อตัวเลือกการเงินเองตัวอัดเมนชื่อไอ้เจ้าในอย่างนี้เปล่าแต่ชื่อเขานุ่มเมนเนี่ยกันพุทธศาสนาตัวนี่อัตตสมาปนิทีโนต้องกอดลุ้นอัตรังไอ้นึ่งไงเปล่าอัดเงี้ยเลยอัดชื่อสัจจังอัดชื่อบาทไม่อัดชื่อใส่ปริพราเตถ้าไปจะเนิน